លោកអ្នកនាងជាទីមេត្រីថ្ងៃនេះ SPM News សំលឹកយកជោគជ័យដារិស័យសម្រាប់ថ្ងៃសុក14កើតខែអាសាឌឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី19ខែកក្កដាឆ្នាំ2024ដែលមានដូចតទៅឆ្នាំជូតធាតុទឹកពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតថ្ងៃនេះមិញលោកអ្នកនឹងជួបឧបសគ្គនិងរឿងស្មុគស្មាញដោយអន្លឺចូលមកយីនៅក្នុងឆាកជីវិតរបស់លោកអ្នកបើសម្រាប់រឿងគ្រួសារនិងស្នេហាក៏មានតែបញ្ហាមិនចេះចប់មិនចេះហើយបើមិនចេះខំមត់សង្កត់ចិត្តទេអាចនឹងប្រេះស្រាំទៀតផងឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះល្អបង្គួរថ្ងៃនេះអស់លោកអ្នកចាប់កាន់ការងារអ្វីច្រើនតែបានផលសម្រេចចំពោះអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការក៏នឹងទទួលបានពាក្យពោលសរសើរឬលាភសក្ការៈពីចៅហ្វាយនាយនិងមានឱកាសបានឡើងតំណែងទៀតផងចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមត្រជាក់ត្រជុំឆ្នាំខាលធាតុឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីមិថុនលោកអ្នកនឹងមានអ្នកតាមជួយស្រោចស្រង់នៅពេលដែលជួបបញ្ហាលំបាកណាមួយគប្បីបើកចិត្តឲ្យទូលាយនៅក្នុងរវងការងារនិងរបររកស៊ីកុំសង្ស័យច្រើនហើយក៏កុំសួរនាំច្រើនតែត្រូវប្រយ័ត្នគិតឲ្យបានច្រើនដងប្រសិនបើមាននរណាម្នាក់ចង់បបួលបណ្ដាក់ទុនរកស៊ីឬឲ្យបងប្រាក់កក់ជាដើមចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំថោះធាតុឈើពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចបំពេញការងារទាំងឡាយទាំងពួងបានសម្រេចដោយសេចក្តីពងបំណងប្រាថ្នាហើយលទ្ធផលក៏ទទួលបានសមទៅតាមកិច្ចខំប្រឹងប្រែងរបស់លោកអ្នកសម្រាប់គ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាត្រជាក់ត្រជុំដោយទឹកអង្គបំពង់ខ្ចីឆ្នាំរោងធាតុមាសពងទេវរាប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំរោងថ្ងៃនេះឡើងខ្ពស់ត្រដែតលោកអ្នកនឹងបានជួបមនុស្សល្អអ្នកមានបុណ្យសំណាងតាមជួយតាមជ្រោមជ្រែងអ្នកព្រមទាំងផ្ដល់ជាលាភសក្ការៈគ្រឿងអេសរៈយសដល់លោកអ្នកផងដែរសម្រាប់រឿងគ្រួសារនិងស្នេហាមានតែភាពអែនហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះរាសីមិថុនលោកអ្នកនឹងទទួលបានដំណឹងអាក្រក់ពីការខាត់បងរបស់ទ្រព្យដោយសារតែការជឿជាក់លើអ្នកដតីនាពេលកន្លងមកចំពោះរឿងគ្រួសារនិងស្នេហាមានបញ្ហារកម្មរកូវច្រើនអាចឈានទៅរកភាពប្រេះស្រាំទៀតផងឆ្នាំមូមីធាតុភ្លើងពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមូមីថ្ងៃនេះរាសីមិថុនមានបញ្ហាជាច្រើនដែលនឹងចូលឲ្យលោកអ្នកដោះស្រាយនៅថ្ងៃនេះរកិច្ចការងារក៏ដូចជារបរប្រចាំថ្ងៃរបស់លោកអ្នកជួបនឹងរឿងស្មុគស្មាញមួយចំនួនលោកអ្នកគប្បីធ្វើចិត្តឲ្យត្រជាក់ដើម្បីជៀសវាងពីបញ្ហាទាំងអស់នេះចំពោះរឿងគ្រួសារនិងស្នេហាអាចនឹងជួបរឿងរកម្មរកូសច្រើនឆ្នាំមមែធាតុមាសពងទេវរាស្រីលោកអ្នកដែលកើតក្នុងឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់រកកិច្ចការងារធំតូចទាំងឡាយទាំងពួងនឹងសម្រេចដោយភាពរលូននិងទទួលបានលាភសក្ការៈច្រើនសមទៅតាមចិត្តប្រាថ្នាបើជាអ្នករកស៊ីចំនួនជួញដូរតូចធំចិត្តឆ្ងាយក៏នឹងទទួលបានតែភាពជោគជ័យដាក់ចោះដោះឡើងធ្វើឲ្យអ្នកជំនាញខ្លួនមានមោទកភាពចំពោះអ្នកសម្រាប់រឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមដោយស្រមៃនិងស្គរឆ្នាំវកធាតុដែកពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកអាចប្រកបកិច្ចការងារបានយ៉ាងរលូននិងទទួលបានលទ្ធផលជាទីគាប់ប្រសើរការធ្វើដំណើរចិត្តឆ្ងាយរបស់អស់លោកអ្នកជួបតែមនុស្សចិត្តបុណ្យតាមជួយថែរក្សាចំពោះរឿងគ្រួសារនិងស្នេហាមានភាពអែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំរកាធាតុដែកពងយៈប្រុសលោកអ្នកដែលកើតក្នុងឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងជួបរឿងមងសៅនៅក្នុងចិត្តជាច្រើនទាំងនៅក្នុងរវងកន្លែងការងារក៏ដូចជាកន្លែងប្រកបរបររកស៊ីដូចជាត្រូវចវាយនីស្ដីបន្ទោសឬបងទ្រព្យសម្បត្តិជាដើមក៏បីត្រូវធ្វើចិត្តឲ្យនឹងណូកុំតោទុនទៅរកភាពអវិជ្ជមានគិតរឿងល្អល្អទើបជាដំណោះស្រាយផ្លូវអារម្មណ៍ចំពោះរឿងគ្រួសារនិងស្នេហាមានភាពអរកម្មរកោមិនចោះសំរងគ្នាជានិច្ចឆ្នាំចធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចថ្ងៃនេះរាសីល្អបង្គួរគ្មានបញ្ហាណាមួយដែលថាមិនកើតមានសោះឡើយចំពោះលោកអ្នកនៅថ្ងៃនេះតែវាមិនមែនជាបញ្ហាធំសម្រាប់លោកអ្នកឡើយ
អ្នកអាចដោះស្រាយបានយ៉ាងងាយប៉ុន្តែក៏ត្រូវតែធ្វើចិត្តឲ្យស្ងប់កុំឆាវឆាវកុំស្ដាប់គំនិតអ្នកដទៃច្រើនជាងគំនិតខ្លួនលោកអ្នកនឹងជួបមនុស្សជាច្រើនតាមជួយជ្រោមជ្រែងអ្នកហើយក្នុងនោះមានទាំងស្មោះជាមួយគ្នានិងអ្នកចូលមកសម្ដែងផងដែរដូច្នេះត្រូវចាប់មនុស្សល្អឲ្យជាប់ហើយទាត់មនុស្សពូកែសម្ដែងចេញឲ្យឆ្ងាយកុំព្យាយាមចងរាប់រកពួកនេះតទៅមុខទៀតខ្លាចក្រែងអន្តរាយនៅថ្ងៃណាមួយចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំកុលធាតុទឹកពងមនុស្សស្រីរាសីរបស់អស់លោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកនឹងមានលាភធំចូលមកក្នុងឆាកជីវិតព្រោះតែការប្រព្រឹត្តអំពើល្អនិងការខិតខំប្រឹងប្រែងកន្លងមកចំពោះអ្នកធ្វើការជាបុគ្គលិកមន្ត្រីរាជការនឹងទទួលបានតំណែងថ្មីប្រាក់បៀវត្សថ្មីសមទៅតាមចិត្តប្រាថ្នាចំពោះរវងគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមយល់ចិត្តគ្នាទ្វេមួយជាពីរ